សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលទស្សនាវីដេអូនេះម្ដងទៀតដេញហើយតែជាវីដេអូដំបូងដែលខ្ញុំផលិតដំបូងខ្ញុំធ្វើខ្លួនឯងទាំងអស់ចានេះក៏កាលនៅថតតាំងពីមុខសដៃសជើងសដល់ឥឡូវខ្មៅឡើងពវើអស់អូយនៅតែហាក្តៅហៅអុយដូចតែឃើញហើយខ្លាក់ខ្លាក់មួយថ្ងៃមួយថ្ងៃយើងក៏មានតួងយើងនឹងប្រមាណក្បាលទេអង្គនោះខ្ញុំផ្លេចបាត់ហើយចាយើងក៏មកធ្វើការសន្លេះវាជាមួយនឹងទឹកកកចាយើងដាក់ទឹកកកដាក់អុយអញ្ចេះទៅបានវាឆាប់សន្លប់ឆាប់ងាប់ណាបងចាដល់ពេលវាងាប់ហើយក៏យើងចាប់ផ្ដើមដាំទឹកក៏យើងស្រោះវាតែមកព្រុសបានហើយកុំអោយវាឆ្អិនពេកអុយតាណាចាំយើងនេះចាប់ផ្ដើមមកវាអាចវានោមវាសង្អាតវាមួយសាហើយចាំយើងយកអំបិលមាត់នេះមកលាងវាមួយសាទៀតបងចាធ្វើយ៉ាងណាយើងស្បូតវាអស់អៀអស់អាចអស់នោមចារបស់នេះទៅធ្វើមិនត្រូវក្នួចទេក៏ដេញតែឆ្អាពេញតែមាត់នេះឯងចាងាកមកគ្រឿងយើងវិញក៏យើងមានកន្ទឹមសដែលកំពុងដំនេះចាម្ទេសម៉ត់អះច្រឡំម្ទេសក្រៀមនិយាយច្រឡំណាម្ទេសក្រៀមជាមួយនឹងម្ទេសស្រស់យើងដាក់បុកជាមួយគ្នាចាបងហើយក៏គ្រឿងយើងក៏មានគល់លឹកក្រៃមានលឹកក្រូចសើចមានម្ដេងចេះតាណាចាមានត្រួយអំពិលមាន កន្ទឹមក្រហមមានលឹកម្ទេសមានអុយចាឥឡូវកនាងនេះកំពុងបុកក៏បុកជាមួយម្ទេសហើយនឹងកន្ទឹមសចាបងដែលបុកនេះហើយហើយក៏ខ្ញុំដាក់ជាមួយអំបិលរ៉ឌីនក៏រៀងក្រែលដែលខ្ញុំមិនប្រើអំបិលម៉ត់ទេខ្ញុំខ្លាចប្រៃឆ្លើយចាបងតែឆ្លើយហើយក៏គ្រប់គ្រងមិនបានទេវាឆ្លើយណាអញ្ចោះអញ្ចោះវាប្រៃយកតែមានទេណាអំបិលនោះណាក៏ខ្ញុំដាក់បន្ថែមជាមួយសកលសដើម្បីតបជាមួយអំបិលយើងកុំឲ្យប្រៃពេកចាក៏នេះប៊ីចេងបន្ថែមក៏បុកក៏ខ្ញុំក៏ខ្ញុំវាអញ្ចេះតាណាបងចាបុកកខ្ញុំកខ្ញុំធ្វើល្មិចកុំឲ្យកុំត់ពេកចាងាកមកគ្រឿងយើងកណេះវិញក៏យើងមានគល់ម្ដេងមានដើមម្ដេងចាអាកលែងគល់វាកចៃកចៃទាំងកលឹកក្រូចសើចអាកំពុងបេះនេះក៏លើកម្ទេសចាលើកម្ទេសចាហើយយើងបន្ថែមជាមួយកាទីមក្រហមយើងពុះជា3ជា4ចេះតាណាហើយយើងមានគល់លើកក្រៃមានអុយទេសាគ្រឿងខ្មែរយើងជុំវិញប្រទេសនេះឯងចាសត្វតែរបស់ដែលយើងដាំបានអត់តែកាទីមក្រហមយើងក៏ទិញគេហើយហើយក៏កនាងមកធ្វើការនេះកញ្ច្រាំលើកអំពិលយើងនេះឲ្យម៉ត់ឲ្យល្អចាដើម្បីឲ្យជូរហើយហើយក៏នេះមានជាមួយនឹងម្រះប្រៅបន្ថែមទៀតដាក់ទៅចាលើកជីខ្មែរយើងជួយឆ្ងាញ់ណាស់ក៏យើងដាក់អំបិលឲ្យយើងបុកនោះចូលទៅក៏យើងដាក់ជាមួយនឹងនេះអន្ទួងកាលនោះចេះតែថតកាត់កាត់ដេកដេញអុយទេកាលនោះមិនទាន់ចេះដេញវគ្គដេញភ្នៅវាយ៉ាងណាតកយមានតែរៀបរៀបចេះឯងប្រាប់ចាហើយអន្ទួងយើងក៏យើងច្បល់ចូលអំបិលឲ្យធ្វើល្មិចរសជាតិណាជូរប្រៃហើបានវាអត់ឆ្អាបចាបើមិនចោះទេក៏ឆ្អាបពេញមាត់ពេញអុយនឹងយ៉ាអើយចាមើលតែដៃផ្អប់ដៃផ្អប់អុយមើលតែមុខនៅសល់ឡើងក្បោះអង្កាលនោះខ្ញុំនឹកឃើញខ្លួនឯងក៏ខ្ញុំចង់សើចលើចាដល់ឥឡូវខ្ញុំកម្ៅអើយកម្ៅកម្ៅពុកម៉ែឃើញហើយដល់ចាប់ត្រីកក្លែកកក្លាក់ដល់ហើយឡើងកម្ៅបវើពីមុនមិញសឡើងក្បោះអញ្ចេះហែងដូចតែឃើញវីដេអូនេះដែលស្គាល់ខ្ញុំមិនដេញថាខ្ញុំសម្បុរសម្បូរអីយ៉ាងណាអញ្ចេះតាណាចុះបើពីមុនមិញខ្ញុំមិនទាន់បានដាក់ខ្លួនធ្វើមែនទេដល់ឡើយខ្ញុំដាក់ខ្លួនខ្ញុំដាក់ចិត្តដាក់បេះដូងឡើងអ្នកមើលចិត្តស្នេហ៍ខ្ញុំឡើងមកកណូកោដឹកម្ណាស់មែនទេអ្នកដែលអ្នកស្គាល់ខ្ញុំណាដល់ឡូវនេះខ្ញុំប្រូយ៉ាងណាក៏គិតនៅតែតាមស្នេហ៍ខ្ញុំដែលជាពិសេសបងបងបរះបរះសុំស្នេហ៍សម្បើមអើយចាបន្ទាប់ពីគ្រឿងយើងហើយនេះក៏យើងញាត់វាចូលក្នុងកំពង់រស័យយើងនេះចាញាត់គ្រឿងញាត់អុយយើងចូលឯងចាដាក់យកមកទាំងហឹងហើយក៏ចាំយើងញាត់ចំណុកវាយើងមានជាមួយនឹងចំបើងយើងចេះតាណាដាក់ទឹកសើមសើមកនាងបាន4ពងនេះឯងចាមុខមហូបមួយមុខនេះណាបើបងចង់បានទឹកវារាវរាវបងលក្ខណៈបងបន្ថែមជាមួយទឹកទៅតែបើបងមិនចង់បានទឹកទេក៏បងធ្វើស្ងួតស្ងួតវាមិនសូវឆ្អាបចាបងប៉ុណ្ណេះឯងវីដេអូកនាងនោះចាកាលនោះមិនសូវចេះធ្វើអីទេកុំប្រកែកុំប្រកាន់អីជាចុងក្រោយវីដេអូនេះកនាងមានតែអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលទស្សនាវីដេអូកនាងកន្លងមកក៏មានអីក្រៅពីអរគុណទេចាក៏ជួបគ្នានឹងវីដេអូថ្មីថ្មីរបស់កនាងទៀតជូនពរឲ្យពុកម៉ែបងប្អូនរស់ស៊ីមានបានតិចតិចំចាទៅណាក៏មានតែសេចក្តីសុខសេចក្តីចម្រើនសុវត្ថិភាពតាមផ្លូវជាចម្បងណាបងចាកនាងមានអីតែនិយាយច្រើនទេមានតែអរគុណពុកម៉ែនេះឯងអូយដែលបានឃើញអ្នកចូលមកមើលកនាងច្រើនច្រើនចេះមានអីក្រៅពីអរគុណយើងសិតតែកូនក៏ម៉ែដូចគ្នាចេះស្រឡាញ់គ្នាអញ្ចេះតាណាបងឲ្យធ្វើល្ម៉ែចចាហើយក៏អរគុណបងប្អូនទាំងក្នុងស្រុកទាំងក្រៅស្រុកជាពិសេសនៅបងបងនៅខាងប៉ែកខ្មែរសារ៉ែនចាបងអរគុណច្រើនណាស់បងអើយជួបគ្នាវីដេអូថ្មីទៀតណាបងណា។